បាទនេះគឺជាវិធីសម្រាប់ដំឡើងកម្មវិធី View GIS អញ្ចឹងដើម្បីដំឡើងកម្មវិធីនេះបានជាដំបូងយើងត្រូវចូលទៅ Download យក Installer សម្រាប់ដំឡើងកម្មវិធីដោយយើងទៅកាន់ Website មួយនេះបាទគឺ Website មួយនេះបាទឯនៅពេលដែលយើងមកដល់ website ហ្នឹងយើងចុចលើពាក្យ download យើងនឹងឃើញមាន installer បាទកម្មវិធីដំឡើងច្រើននៅក្នុងនេះប៉ុន្តែអ្វីដែលយើងត្រូវធ្វើគឺ download យក OSGeo4W network installer សម្រាប់ម៉ាស៊ីនរបស់យើងជាម៉ាស៊ីន64 bit អានឹងយើងយកអាលើនេះបាទចុចលើនេះហើយ download ប្រសិនបើម៉ាស៊ីនរបស់យើងជាម៉ាស៊ីន32 bit អានឹងយើងយកអាក្រោមនេះបាទ install ដោយប្រើ installer ខាងលើនេះពីរនេះមានលក្ខណៈពេញលេញបាទល្អប្រសើរជាងយើង install ដោយប្រើQGIS standalone installer នេះមូលហេតុគឺថាយើងងាយនឹងដំឡើងកម្មវិធីបន្ថែមទៀតពីលើកម្មវិធីដែលយើងបានដំឡើងរួចព្រោះយើងមាន library មាន package ដែលអាចដំឡើងបន្ថែមលើកម្មវិធី QGIS ប្រសិនបើយើងដំឡើងវាដោយប្រើវិធីសាស្ត្រនេះតែបើយើងដំឡើងវាដោយ stand alone នេះវិញគឺយើងមានការពិបាកនៅខាងក្រោយប្រសិនបើយើងចង់ដំឡើងវាបន្ថែមដំឡើងសមត្ថភាពបន្ថែមដោយការដំឡើង library ឬក៏ package បន្ថែមបាទយើងសូម download យក installer 64 bit នេះបាទហើយ save វាទុកទៅបាទរក្សាវាទុកទៅកន្លែងមួយខ្ញុំដាក់មកលើ desktop សិននៅពេលដែល download នេះចប់ហើយយើងអាចដំឡើងវាដោយចុចលើបាទ program ដែលបានលើ installer ដែលបាន download មកមិញបាទក្នុងករណីនេះគឺយើងគឺខ្ញុំមិនដាក់នៅលើ desktop បាទអញ្ចឹងនៅពេលដែលខ្ញុំដំណើរការវានឹងទាមទារឲ្យខ្ញុំដំណើរការវាក្នុងនាមជា administrator បាទអញ្ចឹងសូមចុច yes ហើយនៅលើ program ដែលនៅលើ Windows នៅលើបង្អួចដែលបើកមកនេះយើងមានជម្រើស3ជម្រើសដោយដំឡើងតាម express desktop ជម្រើសទី2គឺ web gis install ហើយនិងជម្រើសទី3 advanced install យើងអាចសាកល្បងដំឡើងតាម express យើងចុចលើ express បាទហើយយើងនឹងឃើញកម្មវិធីដែលយើងអាចដំឡើងបានមាន3នេះបាទមាន QGIS មាន GDAL និង GRASS GIS ប៉ះសិនបើយើងដំឡើងវាដោយ advanced install អានឹងយើងត្រូវធ្វើដំណើរវែងឆ្ងាយបន្តិចក្នុងការដំឡើងបាទជំរើសដំបូងនេះគឺយើងដំឡើងផ្ទាល់ពីអ៊ីនធឺណិតមានន័យថាកុំព្យូទ័ររបស់យើងត្រូវភ្ជាប់ទៅអ៊ីនធឺណិតដើម្បី download ក
កម្មវិធីមកដំឡើងជំរើសទី2ខាងក្រោមនេះគឺប្រសិនបើយើងមិនចង់ដំឡើងយើងគ្រាន់តែចង់ដោនឡូតកម្មវិធីយើងមកទុកឬក៏យើងដោនឡូតកម្មវិធីមកសម្រាប់ដំឡើងនៅលើច្រើនម៉ាស៊ីនជាងយើងអាចជ្រើសរើសជំរើសទី2ប្រសិនបើយើងបានដោនឡូតឬក៏ទទួលបានinstaller ពីអ្នកផ្សេងមកដែលគេបានដោនឡូតរួចហើយយើងអាចជ្រើសរើសជំរើសទី3នេះគឺដំឡើងដោយprogram ដែលបានរក្សាទុកនៅលើម៉ាស៊ីនរបស់យើងស្រាប់ក្នុងករណីនេះយើងដំឡើងពីអ៊ីនធឺណិតបាទអញ្ចឹងសូមចុចខាងលើនេះរួចហើយចុច next root directory ដែលយើងឃើញនៅលើផ្ទាំងបន្តមកនេះគឺបញ្ជាក់ពីទីតាំងនៅលើម៉ាស៊ីនរបស់យើងឧទាហរណ៍ក្នុងករណីនេះគឺ C បាទ C ឈ្មោះ program នេះបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចដំឡើងជ្រើសរើសទីតាំងត្រង់ណាក៏បានដែរដំឡើងវាត្រង់ណាក៏បានដែរប៉ុន្តែទីតាំងដែលខ្ញុំយល់ថាល្អប្រសើរក្នុងការដំឡើងគឺទីតាំងមួយនេះអញ្ចឹងនៅពេលដែលដំឡើងសូមជ្រើសរើសទីតាំងទៅស្រួលចំណាំសម្រាប់ការថ្ងៃក្រោយបាទចំណែក setting នៅខាងក្រោមនេះប្រសិនបើយើងចង់ដំឡើងដើម្បីប្រើច្រើនគ្នាឬម៉ាស៊ីនប្រសិនបើម៉ាស៊ីនរបស់យើងមានអ្នកប្រើប្រាស់ច្រើនគ្នាមាន user account ច្រើនគ្នាយើងជ្រើសរើសជម្រើសខាងលើប្រសិនបើយើងចង់ប្រើតែមួយ account មានន័យថា account ដែលកំពុងតែដំណើរការឡើងនេះយើងចុចចាស់មីបាទនៅដោយសារថាភាគច្រើនម៉ាស៊ីនយើងជាម៉ាស៊ីនផ្ទាល់ខ្លួនអញ្ចឹងមិនជាមានបញ្ហាទេយើងគួរតែដំឡើងនៅ all user ទេបាទចំណែកជំរើសនេះគឺតាមការចង់បានរបស់យើងរៀងៗខ្លួនអ្នកណាចង់បាន icon ដាក់នៅលើ desktop ចុចថែមនេះមកបាទខ្ញុំអត់ចង់បានទេហើយសូមចុច nextចំណែក local package directory នេះគឺសំដៅលើ folder ដែលបណ្ដោះអាសន្ននៅលើ computer របស់យើងដែល installer QGIS នៅប្រើប្រាស់ដើម្បីរក្សាទុកទិន្នន័យ data បណ្ដោះអាសន្ននៅពេលដែលកម្មវិធីរៀបចំដំឡើងអញ្ចឹងយើងដាក់វាទៅត្រង់ណាក៏បានដែរក្នុងករណីនេះខ្ញុំជ្រើសរើសដាក់លើ desktop បាទយើងចុច next បាទនេះពាក់ព័ន្ធជាមួយនឹងអ៊ីនធឺណិតរបស់យើងប្រសិនបើយើងភ្ជាប់ទៅអ៊ីនធឺណិតដោយផ្ទាល់យើងជ្រើសរើសជម្រើសខាងលើហើយប្រសិនបើយើងភ្ជាប់ទៅអ៊ីនធឺណិតដោយឆ្លងកាត់ proxy របស់ proxy serverយើងអាចជ្រើសរើសជម្រើសខាងក្រោមរួចហើយវាយអាសយដ្ឋានរបស់ proxy ហើយនៅ port ដែល proxy ប្រើដើម្បីតាក់ទងជាមួយនឹងអ៊ីនធឺណិតខាងក្រៅបាទហើយថាអ៊ីនធឺណិតរបស់ខ្ញុំបាទភ្ជាប់ផ្ទាល់នៅគ្មានចងកាត់ proxy អញ្ចឹងខ្ញុំជ្រើសរើសយកជម្រើសខាងលើយើងចុច next បន្តមកទៀតលើផ្ទាំងនេះគឺបង្ហាញអំពី server ជ
ាច្រើនក្នុងនេះមាន3ដែលយើងអាចប្រើដើម្បី download ដើម្បីទាញយកកម្មវិធី QGIS បើមួយណាក៏បានដែរជ្រើសរើសមួយណាក៏បានដែរមិនខុសគ្នាទេអ្វីដែលខុសគ្នាគឺជួនកាលទៅ server ខ្លះនៅជិតយើងឧទាហរណ៍នៅក្នុងប្រទេសក្បែរខាងយើងអានឹងវាអាចលឿនជាងឬក៏ server ខ្លះនៅឆ្ងាយពីយើងទៅវាយឺតជាងបាទប៉ុន្តែល្បឿនយឺតនេះមិនជាខុសគ្នាអីប្រមាណទេតែខ្ញុំសម្រាប់ចិត្តជ្រើសយកកណ្ដាលនេះបាទហើយអញ្ចឹងយើងចុច next បាទមកដល់ដំណាក់កាលនេះកម្មវិធីដំឡើង installer ត្រូវសួរយើងថាតើយើងចង់ដំឡើងកម្មវិធីអ្វីខ្លះបាទយើងចុចលើសញ្ញាបូកលើ desktop នេះចុចលើសញ្ញាបូកហើយពេលនោះយើងនឹងឃើញថាមានកម្មវិធីជាច្រើនដែលយើងអាចដំឡើងបានបាទប៉ុន្តែអ្វីដែលសំខាន់គឺយើងជ្រើសរើសដំឡើងតែមួយចំនួនទេបាទមួយចំនួនទៀតមិនចាំបាច់ទេអ្វីដែលត្រូវដំឡើងដំបូងគេគឺ GrassGIS អញ្ចឹងដើម្បីដំឡើងវាយើងត្រូវចុចលើពាក្យ skip នេះបាទ skip នេះក្នុងករណីម៉ាស៊ីនរបស់ខ្ញុំនេះដោយសារខ្ញុំដំឡើង QGIS រួចហើយអញ្ចឹងយើងមិនឃើញពាក្យ skip ទេយើងនឹងឃើញពាក្យ keep នេះព្រោះខ្ញុំបានដំឡើងវារួចហើយបាទសម្រាប់អស់លោកដែលមិនទាន់បានដំឡើងវាអស់លោកនឹងឃើញពាក្យ skip អញ្ចឹងសូមចុចលើ skip ហ្នឹងរហូតដល់វាចេញលេខចំនួនរបស់កម្មវិធីទីហោចេញរហូតដល់ 7.4 ចេញ 0.1 អញ្ចឹងបាទអញ្ចឹងបើខ្ញុំចុចទៅបាទឃើញលេខអញ្ចឹងបាទលេខនេះមិនមែននេះទេមិនមែនជាលេខចុងក្រោយទេលេខចុងក្រោយគឺលេខនេះបាទលេខនេះដោយសារតែខ្ញុំតម្លើងរួចហើយអញ្ចឹងវាចេញលេខបន្ទាប់ពីចុងក្រោយឲ្យមួយទៀតបាទអញ្ចឹងជ្រើសរើសដូចគ្នាអញ្ចឹងហើយយើងដំឡើងមួយនេះមួយទៀត QGIS Desktop មួយទៀតបាទអានេះជាកម្មវិធី Mae ដែលយើងនឹងប្រើប្រាស់ហើយយើងដំឡើងថែមមួយទៀតគឺគេហៅថា QGIS Long Term Release បាទអាប្រភេទនេះគឺជាប្រភេទ QGIS ដែលគេដែលនឹងនៅល្អដែលត្រូវបានគេតេសមើលថាមានសភាពនឹងនៅល្អដែលសម្រាប់ស្ថាប័នធំធំដូចជាក្រុមហ៊ុន corporation អីដែលគួរប្រើមួយនេះព្រោះវានឹងនៅវា stable នៅសល់ software នៅសល់ program មួយទៀតដែលយើងត្រូវដំឡើងដែរគឺ Saga system បាទអញ្ចឹងសូមចុចលើនឹង skip កន្លែងនេះបាទជំនួសឲ្យពាក្យ skip នេះយើងនឹងឃើញពាក្យ skip ចុចរហូតដល់វាចេញលេខរបៀបនេះបាទបាទជាបន្តមកទៀតសូមចុចលើសញ្ញាបូកលើ library បាទលើ library មានកម្មវិធីជាច្រើនដែលម៉ាស៊ីនរបស់ខ្ញុំបានដំឡើងរួចហើយពីព្រោះវាកម្មវិធីទាំងអស់នេះវាជាប់ពាក់ព័ន្ធជាមួយនឹងកម្មវិធីផ្សេងទៀតអញ្ចឹងនៅពេលដែល install ផ្សេងទៀតវាទាមទារឲ្យយើងត្រូវតែ install អស់នេះទៅជាមួយអញ្ចឹងយើងឃើញមានច្រើនប៉ុន្តែអ្វីដែលត្រូវដំឡើងសំខាន់នោះគឺមួយនេះបាទដែលមានឈ្មោះថា GDAL file GDB ORG file GDB driver បាទនេះសំខាន់ពីព្រោះវាអនុញ្ញាតឲ្យកម្មវិធី QGIS យើងអាចប្រើប្រាស់ GO database ដែលជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមហ៊ុន S3 ដែលជាអ្នកផលិត
program GIS ដែលជាដៃគូប៉ុណ្ណឹងបញ្ចេញជាមួយនឹង QGIS នោះគឺQ គឺ AGIS បាទយើងបាទធ្លាប់ដឹងកន្លងមកជាកម្មវិធី GIS ដែលល្បីល្បាញជាងគេបាទគឺ AGIS ជាងបើសិនជាយើងដំឡើង GDAL file GDB OGR នេះយើងអាចប្រើGeo database បាទ file Geo database បាទបានទាំងបើកមើលបានទាំង readបានទាំង write មានន័យថាបានទាំងមើលបានទាំងកែប្រែបានអញ្ចឹងសូម complete ចុចលើអានេះបាទលើ skip នេះរហូតដល់ចេញលេខចំនួនរបៀបនេះបាទក្រោយពេលដែលចុចហើយបាទអ្វីៗបានស្រេចអស់ហើយសូមចុច next បាទដល់ហេតុថាម៉ាស៊ីនរបស់ខ្ញុំវាបានដំឡើងរួចរាល់អស់ហើយអញ្ចឹងអត់មានអីថ្មីដែលត្រូវបន្ថែមអញ្ចឹងនៅពេលដែលខ្ញុំចុច next វានឹងបញ្ចប់នៅជោគជ័យប៉ុន្តែសម្រាប់អស់លោកនៅពេលដែលចុច next កម្មវិធីនេះនឹងទាញយកកម្មវិធីពីអ៊ីនធឺណិតមកបាទទាញយកកញ្ចប់កម្មវិធីផ្សេងផ្សេងទៀតពីអ៊ីនធឺណិតមកអញ្ចឹងអស់លោកត្រូវចំណាយពេលរង់ចាំមួយរយៈបាទបាទកម្មវិធីនេះអាចបញ្ចប់ការដំឡើងដល់ជោគជ័យបាទនៅពេលដែលចប់យើងបាទចុចលើ finish មកពេលនេះយើងទទួលបានជោគជ័យក្នុងការដំឡើង QGIS ហើយដើម្បីទៅប្រើវាបាទយើងត្រូវចុចលើសញ្ញានេះរួចហើយយើងស្វែងរកកម្មវិធីបាទរក folder មួយដែលមានឈ្មោះថា OSGEO4W ហើយនៅក្នុងនេះមានកម្មវិធីជាច្រើនបាទហើយកម្មវិធីដែលយើងត្រូវប្រើគឺ QGIS Desktop 3បាទហើយនឹង QGIS Desktop 2.18.17យើងមកយើងចុចលើនេះបាទកម្មវិធីនឹងបើកឡើងបាទសូមបញ្ជាក់ថា QGIS នេះទើបតែបានបញ្ចេញឲ្យប្រើប្រាស់ក្នុងពេលថ្មីថ្មីនេះទេអញ្ចឹងនៅថ្មីណានៅមានមិនទាន់ជានឹងនៅ 100% ទេបាទនៅមានចំណុចខ្វះខាតមួយចំនួនដែរគាត់ថាវាល្អប្រសើរគ្រប់គ្រាន់ល្មមអាចប្រើប្រាស់បានអញ្ចឹងគេបានបញ្ចេញវាឲ្យយើងប្រើមកដល់គិតមកដល់ពេលនេះរយៈពេលជិត1ខែហើយបាទអញ្ចឹងនៅពេលនេះយើងចុចលើ icon មួយនេះយើងនឹងបើកបាន interface ឬក៏ផ្ទាំងអន្តរកម្មរបៀបនេះបាទខ្ញុំមានអានេះរួចស្រាប់ហើយខ្ញុំប្រើពីមុនមកអញ្ចឹងវាជាប់អានេះប្រសិនបើអស់លោកមិនធ្លាប់ប្រើបើកចេញដំបូងមកគឺទៅទេស្អាតគ្មានអស់នេះទេអស់នេះដោយសារខ្ញុំប្រើអញ្ចឹងវាជាប់នៅអញ្ចឹងបាទហើយយើងអាចបិទវាវិញបានយើងអាចសាកល្បងបើកមួយទៀតខ្ញុំដោយសារខ្ញុំបើកវាញឹកញាប់អញ្ចឹងខ្ញុំបាន add វាបាទបានបន្ថែមវាបញ្ចូលទៅក្នុង start screen នេះដើម្បីស្រួលបើកនៅក្រោយអញ្ចឹងខ្ញុំអាចចុចលើអានេះដើម្បីបើកកម្មវិធី QGIS ចំនួន 2.18 អានេះជាចំនួនពីមុនចំនួន QGIS 3បាទអញ្ចឹង interface ផ្ទាំងអន្តរកម្មនេះមិនខុសគ្នាទេបហបាយគ្នាមានការប្រែប្រួលខ្លះលើចំនួនក្រោយចំនួន3គាត់ថាគិតជាទូទៅគឺមិនប្រែប្រួលអីច្រើនទេយ៉ាងហោចណាស់ក៏មិនមានការប្រែប្រួលអីលើលក្ខណៈរូបសម្រាប់នៅលើនេះទេបាទអូខេអញ្ចឹងយើងបាន
ដំឡើង QGIS បានបញ្ជប់ជ័យហើយខ្ញុំសង្ឃឹមថាបាទអស់លោកប្រុសស្រីទាំងអស់ទទួលបានការជោគជ័យក្នុងការដំឡើងនេះដូចគ្នានឹងខ្ញុំដែរបាទសូមអរគុណបាទ